បាទសូមគោរពជម្រាបសួរបងប្អូនបងប្អូនគ្នាបាទសូមស្វាគមន៍មកកាន់ Channel ចន្ទរាលូឡានបាទថ្ងៃនេះខ្ញុំបានមានឡាន Highlander 02ប្រភេទម៉ាស៊ីន4បាទពណ៌កុយប៉ុង1គ្រឿងទៀតហើយបងប្អូនណាបាទហើយការវីដេអូមុនខ្ញុំមានពណ៌សម៉ាស៊ីន4ហើយនិងពណ៌ទឹកវាសម៉ាស៊ីន4ប៉ុង1បាទអញ្ចឹងនៅក្នុងវីដេអូនេះបាទខ្ញុំសូមបង្ហាញនៅ Highlander ពណ៌កុយ02បាទប្រភេទម៉ាស៊ីន4ប៉ុង1ដែលទំកាត់ពីម្ចាស់ដើមបាទបាឡានេះគាត់លេងឲ្យស្អាតផ្លាតលេខភ្នំពេញ 2AG7396 បងប្អូនណាបាទអញ្ចឹងបងប្អូនដែលយកទៅគឺប្រើមកឡាននេះស្អាតនៅទឹកថ្នាំសំណុំស៊ីនមួយជុំជួសតាកាងមកកាងក្រោយទីទួយបងប្អូនបាទឯកសារគ្រប់បាទនេះបងប្អូនឆ្នាំផលិត2002ពុនផ្លូវឈៀកឲ្យអស់ហើយបាទអញ្ចឹងបងប្អូនពុកម៉ែដែលមានកម្រិតជីវភាពល្មមសមរម្យអាចពិចារណាជាមួយនឹង Highlander បាទ02ម៉ាស៊ីន4ប៉ុង1នេះមួយគ្រឿងនេះបានបាទដែលជាប្រភេទឡានបែបសន្សំសំចៃស៊ីសាំងតិចហើយនឹងបងពុនក៏ធូរថ្លៃដែរបងប្អូនណាបាទហើយឡាននេះគឺតនីជូនពីឃ្លាំងទៅមូលអត់មានបុកមានប៉ះពាកកតតស្ងោរពណ៌បាទអញ្ចឹងបងប្អូនដែលតែងតែមើលក្នុង Channel Box ខ្ញុំបាទបងប្អូនដឹងហើយការថតនិងបង្ហាញព័ត៌មានឡានគឺខ្ញុំប្រាប់ត្រង់ត្រង់ច្បាស់លាស់តនីជូនថាឡានអត់មានប្រវត្តិប៉ះពីបុកកតគឺតនីជូនចំណុចសំខាន់តនីផ្លូវច្បាប់ជូនបងប្អូនអរគ្នាហើយមួយទៀតដែរឃ្លាំងយើងក៏មានការចាប់ដៃគូសហការមួយតនីគៀដល់ធំនៅក្នុងទីក្រុងភ្នំពេញដែលអាចឲ្យបងប្អូនរំលោះសុទ្ធ 100% ដោយមិនមានលុយចូលរួមក៏បាននិងបងប្អូនចង់មានលុយចូលរួមចាប់ពី 1,000 2,000 ឡើងទៅក៏បានអញ្ចឹងអាស្រ័យទៅលើលទ្ធភាពជាក់ស្ដែងបាទសំខាន់កុំឲ្យតែខូចឈ្មោះខូច CVC ហើយអ្នកនៅផ្ទះជួលក៏គាត់អាចទម្លុះបានដោយមិនចាំបាច់មានអ្នកតនីមានអីទេឲ្យតែបងប្អូនមានប្រាក់ចំណូលប្រាក់ខែល្មមល្មមទៅអាចទម្លុះបានឡានយកទៅប្រើប្រាស់ជិះគ្រួសារឬក៏ជិះធ្វើការអីហ្នឹងគឺយ៉ាងងាយស្រួលបាទអានេះពណ៌ទឹកមាសម៉ាស៊ីន4ប៉ុង1ឆ្នាំ04កៅអី3ជួរបងប្អូនណាពណ៌ទឹកមាសហើយពណ៌សនោះ02និង03ប្រភេទម៉ាស៊ីន4បាទហើយនេះឡាននេះនៅកោតកញ្ចក់មួយជុំបងប្អូនណាបាទកោតកញ្ចក់ស៊ីនមកវានៅមួយជុំតែម្ដងបាទអញ្ចឹងបងប្អូនដែលទៅតែមើលក្នុង Channel របស់ខ្ញុំបាទឬក៏ Facebook Page ថ្មីថ្មីបងប្អូនជួយ Like ជួយ Follow ផងណាដើម្បីនឹងទទួលបានវីដេអូលូតឡានជារៀងរាល់ថ្ងៃជាមួយនឹងខ្ញុំបាទហើយឡានដែលខ្ញុំយកចូលនេះគឺបងប្អូនឃើញហើយគឺស្អាតស្អាតណាស់បាទឡានគឺថាបើស្ទើឡានមានប៉ះមានបុកគឺអត់ទិញចូលទេបងប្អូនណាបាទខ្ញុំបញ្ជាក់ឲ្យបញ្ជាក់ជូនសុខចិត្តឲ្យបងប្អូនខុសលុយតិចតួចតែតនីរបស់ល្អតនីគុណភាពជូនបងប្អូនអរគ្នាបាទផ្ដិតមេដៃមេជើងជូនបងប្អូនមិនមែនចេះតែថាតាមាត់ឬក៏អីទេគឺថតជាផោះតាំងបន្ថែមទៀតហើយចេញលិខិតតនីបងប្អូនទៀតបាទសម្រាប់បងប្អូនមកទិញផ្ទាល់ផ្ទាល់ណាបាទហើយសម្រាប់ទីតាំងឡានយើងវិញនៅទីក្រុងភ្នំពេញហើយលេខទូរស័ព្ទរបស់ខ្ញុំមាន3ខ្សែដាក់នៅក្រោមចំណងជើងនឹងហើយបាទបងប្អូនមើលបាទតួក្រោមឃើញស្អាតណាស់ខៀវខ្ចីតែម្ដងបងប្អូនអត់មានពុកមានច្រេះមកតំណក់ទេបាទអញ្ចឹងឡានដែលថាយកមកផ្ដោតទៅលើគុណភាពជាចម្បងបាទសុខចិត្តធ្វើយកធ្វើម៉េចលក់យកគុណភាពសិនបាទហើយសម្រាប់តម្លៃវិញក៏យើងដាក់តម្លៃទៀបក្រោមទីផ្សារដែរបាទធ្វើម៉េចដាក់ឲ្យល្មមអាចថាបងប្អូនយើងអាចទិញដាច់ក៏បានឬក៏អាចរំលោះក៏សុតក៏បាន 100% ក៏បានអញ្ចឹងទៅបាទអញ្ចឹងដោយសារតែបងប្អូនយើងគាត់អ្នកខ្លះគាត់មានសមាជិកច្រើនអ្នកខ្លះទៅគាត់ពិបាកជិះម៉ូតូដប់កូនដប់តូចអីពិបាកក្នុងការធ្វើដំណើរព្រោះរដូវនេះរដូវភ្លៀងរដូវក្តៅបងប្អូនណាងាកភ្លៀងងាកក្តៅមកចាំបើថាបងប្អូនមានសមាជិកមានកូនតូចកូនអីបងប្អូនអាចទិញឡានជិះទៅលេងលេងក៏បានរំលោះលេងលេងទៅមួយខែ200ជាងអីវ៉ាន់មកអាចបានឡានទៅប្រើប្រាស់បងប្អូនណាបាទអញ្ចឹងគឺពិសេសមែនតើបងប្អូនណាបាទអញ្ចឹងពេលខ្លះយើងគិតថាចាំមានលុយគ្រប់ចាំសំលុយគ្រប់ចាំទិញខាតពេលខាតវេលាបងប្អូនច្រើនបងប្អូនគិតថាបើយើងមានសមត្ថភាព
អាចថាធ្វើការបដាឬរស់ស៊ីបដាយើងទិញយកវាមកប្រើប្រាស់រំលោះវាលេងលេងទៅបានជាប្រយោជន៍ច្រើនទី1បាននឹងចំណេញទៅលើការធ្វើដំណើរបើជិះយកប្រឡប់កាត់ក្តៅកាត់ភ្លៀងអីគឺវាសុវត្ថិភាពល្អបាទមានផាសុខភាពល្អចឹងណាបាទហើយសម្រាប់ឡានបងប្អូនឃើញហើយគឺខ្ញុំថតបង្ហាញអស់ហើយអស់នោះបងប្អូនណាបាទប្រែពីក្លុកក៏លៀតពីចំណុចសំខាន់សំខាន់បាទហើយគឺចេញលិខិតធានាទៀតបងប្អូនណាបញ្ជាក់បញ្ជាក់ទៀតធានាអត់បុកអត់ប៉ះបាទធានាមូលមូលជូនបងប្អូនណាពីរោងចក្រពីសំណុំដែលពីប្រទេសគេមកបងប្អូនណាបាទអញ្ចឹងបងប្អូនដឹងហើយការលក់ឡានយើងផ្ដោតសំខាន់គឺចំណុចនេះបាទសុកចិត្តថាខុសលុយតម្លៃគ្នា 3-4-500 យើងយករបស់ល្អហើយការលក់ដូរក៏យើងធានាថាយើងសុកចិត្តយកគុណភាពជាចម្បងមកលក់ជូនបងប្អូនអ្នកគ្នាណាបាទហើយអញ្ចឹងបងប្អូនមើលលេខតួលេខអីគឺនៅមកចុំកោតជាប់កញ្ចក់មកអាហ្នឹងបាទនៅសិនសិនរបស់វាទាំងអស់នេះបាទតាមត្រីកោនតាមអីនៅមូលតិលតែម្ដងបងប្អូនណាហើយគ្រឿងក្នុងស្អាតថ្មីបងប្អូនបាទហើយតម្លៃគឺខ្ញុំដាក់ល្មមធូរធូរថ្លៃទេបងប្អូនអ្នកគ្នាបាទអ្នកធ្វើការតូចមធ្យមអ្នកធ្វើរ៉ូស៊ីតូចមធ្យមក្តីសុខតែអាចមានឱកាសទិញប្រើប្រាស់ឬក៏រំលោះដោយងាយស្រួលតែម្ដងបាទហើយធានាគេដែលជាដៃគូរបស់ខ្លាំងយើងហ្នឹងគឺគាត់សិក្សាតែមួយថ្ងៃពីរថ្ងៃបងប្អូនដកឡានបានភ្លាមភ្លាមតែម្ដងបាទហើយដូចខ្ញុំជម្រាបជូនបងប្អូននៅផ្ទះជួលហ្នឹងក៏សិក្សាបានបាទហើយនៅតាមខេត្តហ្នឹងក៏សិក្សាបានឯកសារតតញ្ញបានសភុគ្រួសារសម្បត្តិកំណត់3ធំធំហ្នឹងទៅបាទហើយបើយើងអ្នកលក់ដូរគេមើលមុខរបរយើងអញ្ចឹងទៅបើអ្នកធ្វើការគេមើលតាមប្រាក់ខែយើងទៅប៉ុណ្្នឹងឯងបងប្អូនណាអត់មានអ្នកធានាមានអីវែងឆ្ងាយទេសិក្សាឆាប់រហ័សហើយលក្ខខណ្ឌល្អបាទយើងមានលុយចូលរួមចាប់ពី500 1000ទៅក៏បានបងខ្ញុំដាំងអត់ទេបងតែមានលទ្ធភាពមលុះបងមលុះយកទៅមលុះសັບយកតែម្ដងទៅក៏បានដែរបាទហើយព័ត៌មានច្បាស់លាស់ឲ្យបងប្អូនសូមខលមកលេខខ្ញុំផ្ទាល់ Smart Sai Khan Medphone ឬក៏ឆាតចូលមក Facebook Page ខ្ញុំឈ្មោះ logo ដូចនឹង Channel YouTube ដែរ TikTok ឈ្មោះដូចគ្នាទាំងអស់បងប្អូនជួយ follow ជួយ like ទៅឲ្យទៅបានឃើញហ្នឹងណាដើម្បីឲ្យពុកម៉ែមីមីងបងប្រវងស្រីដែលនៅទូទាំងប្រទេសកម្ពុជាបានឃើញឡានបាទមើលទៅគាត់ស្រួលឡើងមកទិញបាទអញ្ចឹងគាត់នៅឆ្ងាយក៏ដោយគាត់មើលទៅតាម live ខ្លះខ្លះ 80% មកសល់ប្រហែលគាត់មកមើលផ្ទាល់មកគឺអត់ខុសទៅដូចខ្ញុំថតជាផតតាំងអញ្ចឹងបងប្អូនណាហើយតានាជួនហើយតានាទៀតបងប្អូនណាមុខក្រោយអត់មានប៉ះមានបុកទេគឺនៅមូលតើស្អាតណាបងប្អូនណាមុខក្រោយខ្ចីមែនតើអត់មានប៉ះមានបុកទេតែមសិនកញ្ញាសិនឯនៅទាំងអស់បងប្អូនណាឃើញទេមកអែមតែម្ដងណាបាទអញ្ចឹងបើសិនជាបងប្អូនមើលហើយពីដើមដល់ចប់មានចំណាប់អារម្មណ៍ជាមួយនឹង Highlander បាទ02បើសិន4ប៉ង1ពណ៌កុយមួយគ្រឿងនេះកុំຕົកពេលវេលាយូរបងប្អូនណាព្រោះឲ្យយើងលក់មានអ្នកមើលច្រើនអញ្ចឹងទៅបងប្អូនដែលថាចង់បានសូមមកឲ្យបានមុនគេបងប្អូនណាមកមុនបានមុនណាទិញដាច់ក្តោយរំលោះសុទ្ធ 100% ក្តោយបងប្អូនណាមកមុនបានមុនបាទហើយវីដេអូនេះខ្ញុំមានប៉ុណ្ណឹងទេអរគុណច្រើនកុំភ្លេចជួយ like ជួយ share និងចុចបន្ត Subscribe Follow ដើម្បីទទួលបានវីដេអូថ្មីៗជាមួយខ្ញុំបាទរៀងរាល់ថ្ងៃទៀតបាទ Bye bye.